បាទខ្ញុំវណ្ណៈសូមជម្រាបសួរពុកម៉ែបងប្អូនដល់គ្នាក្នុងស្ដីស្លាញ់នៃព្រះជាម្ចាស់ថ្ងៃនេះខ្ញុំសូមឆ្លើយតបរឿងមួយដែលមានបងប្អូនយើងម្នាក់បានខមមិនក្នុងវីដេអូរបស់ខ្ញុំថាថាចាចាំលោកឯងព្រះបង្កើតមកមែនបានអញ្ចឹងមែននោះម៉ែពុកលោកឯងពិតជាស្ដាយក្រោយហើយដែលបង្កើតអាកូនលើមើលគុណអញ្ចឹងសាធុសាធុបាទគឺគាត់និយាយអញ្ចឹងអញ្ចឹងវាមិនមានអីសំខាន់សម្រាប់ខ្ញុំទេតែថ្ងៃនេះខ្ញុំចង់ឆ្លើយតបទៅកាន់គាត់តិចព្រោះខ្ញុំដឹងថាគោលជំនឿរបស់ពួកយើងគឺវាខុសគ្នាអញ្ចឹងយើងដឹងហើយថាពុទ្ធសាសនាគាត់បង្រៀនច្រើនអំពីការដឹងគុណអំពីការធ្វើអំពើល្អទៅកាន់ឪពុកម្ដាយហើយក្នុងពុទ្ធសាសនាហ្នឹងក៏បានបង្រៀនទៀតថាឪពុកម្ដាយគឺជាគេគឺជាព្រះព្រះរស់ប៉ុន្តែចំណែកឯពួកគ្រីស្ទានពួកគ្រីស្ទានយើងក៏ត្រូវបានព្រះបង្រៀនអំពីការដឹងគុណឪពុកម្ដាយដែរហើយព្រះក៏បានបង្រៀនទៀតថាឪពុកម្ដាយយើងគឺគ្រាន់តែជាមនុស្សមិនមែនព្រះឡើយគឺគ្រាន់តែជាអ្នកមានគុណជាអ្នកដែរដល់កំណត់ឲ្យអីចឹងហើយយើងទៅមើលព្រះគម្ពីរធម្មណាំងធម្មណាំងជំពូក20ខ12អញ្ចឹងនេះគឺជាក្រឹត្យវិន័យទាំង10របស់ព្រះអង្គអញ្ចឹងនៅក្នុងនោះគឺមានមួយដែរដែលព្រះអង្គចង់និយាយអំពីឲ្យកូនកូននឹងចូលឲ្យគោរពប្រតិបត្តិដល់ឪពុកម្ដាយដើម្បីឲ្យបានអាយុវែងនៅក្នុងស្រុកដែលព្រះយេហូវ៉ាជាព្រះនៃឯងទ្រង់ប្រទានឲ្យអញ្ចឹងបើសិនយើងមើលទៅព្រះគម្ពីរអេផេសូជំពូក6ខ1ចឹងនៅកន្លែងនេះក៏ព្រះអង្គបានប្រាប់យើងដែរថាក្មេងរាល់គ្នាអើយចូលស្ដាប់បង្គាប់មាតាបិតាខ្លួនក្នុងព្រះអង្គម្ចាស់ត្បិតធ្វើដូច្នេះទើបបានបានត្រូវហើយបើសិនយើងមើលទៅខ2ខ3បន្តទៀតដូចទៅនឹងក្រឹត្យវិន័យទី5ដែលខ្ញុំអានមិញនៅនិខមណាំងមិញដែរជួងគ្រប់ប្រណិប័នដល់មេដាបេដាខ្លួននេះជាបញ្ញត្តិមុនដំបូងដែលជាប់មានទាំងសេចក្តីសន្យាផងដើម្បីឲ្យអញរាល់គ្នាបានសេចក្តីសុខហើយរស់នៅផែនដីជាយូរអង្វែងទៅនេះណែព្រះជាម្ចាស់បានមករៀនដល់កូនកូនឲ្យចេះស្ដាប់បង្គាប់ឪពុកម្ដាយអញ្ចឹងនឹងមានព្រះគម្ពីរបន្ថែមទៀតចាំចង់បញ្ចប់នៅវីដេអូខ្ញុំនឹងបញ្ជាក់ជូនបន្ថែមអញ្ចឹងខ្ញុំអត់និយាយច្រើនទេខ្ញុំនឹងថាបងប្អូនស្គាល់ពាក្យថាគោរពប្រតិបត្តិនិងពាក្យស្ដាប់គាត់ស្ដាប់គាត់ច្បាស់ហើយអញ្ចឹងខ្ញុំអត់បយល់ច្រើនទេចុះហេតុអ្វីបានជាខ្ញុំនិយាយថាព្រះជាម្ចាស់បង្កើតកាត់ខ្ញុំមកអញ្ចឹងមុននឹងយើងអានព្រះគម្ពីរទំនុកបង្កើងចំពោះ139ខ្ញុំសូម
សួរសំណួរខ្លះខ្លះបាទសំណួរទី1ហេតុអ្វីបានជាឪពុកម្ដាយមិនអាចជ្រើសរើសកូនប្រុសឬកូនស្រីតាមអ្វីដែលពួកគាត់ចង់បានសំណួរទី2ហេតុអ្វីបានជាពួកគាត់មិនអាចបង្កើតចិត្តថ្លើមឬក៏អត្តចរិតរបស់កូនកូនពួកគាត់បានសំណួរទី3ហើយបានជាពួកគាត់មិនអាចបង្កើតកូនដែលមានលក្ខណៈដែលពួកគាត់ចង់បានដូចជាសម្បល់សឬក៏សម្បល់អ្វីផ្សេងផ្សេងកម្ពស់ខ្ពស់ឬក៏សក់ត្រង់ស្អាតអីអញ្ចឹងទៅហើយអីក៏ពួកគាត់អាចធ្វើទាំងអស់នឹងបានអញ្ចឹងយើងដឹងថាយើងជាមនុស្សមិនអាចយល់កិច្ចការរបស់ព្រះទាំងអស់បានបានឡើយព្រោះប្រាជ្ញារបស់យើងគឺមានដែនកំណត់ចឹងឥឡូវខ្ញុំយើងបើកតប្រឹងពីទំនឹងកើងចំពោះ139អស់គ្នាចឹងខ្ញុំសូមអានជូននៅខ13-14យ៉ាងបើសិនជាបងប្អូនទៅនេះអាចអានមួយចម្ពោះនឹងទៅយើងដឹងថាព្រះនៃយើងអស់ចាមែនតើគឺព្រះអង្គបានស្គាល់យើងយ៉ាងច្បាស់មិនដែលមានព្រះណាដែលនិយាយថាស្គាល់យើងច្បាស់ដូចជាព្រះអង្គនៅឡើយហើយខ្ញុំអានទៅចម្ពោះ139ខ13-14បិទ្ធគឺទ្រង់ដែរបង្កើតចិត្តថ្លើមនៃទូបង្គំហើយបានផ្សំគ្រឿងនៃទូបង្គំនៅក្នុងផ្ទៃម្ដាយទូបង្គំនឹងអរព្រះគុណដល់ទ្រង់ត្បិតទ្រង់បានបង្កើតទូបង្គំមកយ៉ាងគួរកោតអស្ចារ្យអាសនាដៃនៃទ្រង់ក៏សុទ្ធតែអស្ចារ្យទាំងអស់ព្រលឹងទូបង្គំក៏ដឹងច្បាស់ហើយអមែនអញ្ចឹងខគម្ពីរបានប្រាប់យើងថាទ្រង់បានបង្កើតពួកយើងមកយើងមកជារបៀបមួយថ្មីខុសពីចំនួនដែលព្រះអង្គបានកើតលោកអាដាមនិងលោកយេអេវ៉ាអញ្ចឹងយើងដឹងហើយឥឡូវយើងទៅអានខ្លួនឯងទៅនៅព្រះគម្ពីរលោកុត្តមចម្ពោះ2ខ7ហើយនឹងលោកុត្តមចម្ពោះ2តដែរខ21និង23បាននិយាយថាព្រះអង្គបានបង្កើតមនុស្សដំបូងគឺលោកតាដាំហ្នឹងពីធូលីដីព្រះអង្គបានសូនគាត់មកចឹងហើយក៏គាត់មិនទាន់មានជីវិតដែរប៉ុន្តែនៅពេលដែលព្រះអង្គបានផ្លំខ្យល់ដង្ហើមឬក៏ដាក់ព្រះវិញ្ញាណព្រះអង្គចូលទៅទើបពួកគាត់មានជីវិតប៉ុន្តែក៏មិនទាន់មានមនុស្សស្រីដែរដោយសារតែព្រះអង្គឃើញលោកតាអាដាមនឹងរស់នៅជាមួយសត្វរស់នៅជាមួយអីដែរអត់អាចយល់ចិត្តអត់អាចជួយទុក្ខធរៈគាត់បានព្រះអង្គក៏ចាប់ផ្ដើមបង្កើតមនុស្សស្រីតាមរយៈឆ្អឹងជំនីលោកតាអាដាមនឹងឆ្អឹងជំនីគាត់នឹងព្រះអង្គបានធ្វើគាត់គេងលក់ទាំងទៅព្រះអង្គក៏យកឆ្អឹងជំនីគាត់មួយមកធ្វើជាលោកយេអេវ៉ាដូច្នេះហើយដែលធ្វើឲ្យឥឡូវហ្នឹងគ្រប់ទាំងមនុស្សប្រុសទាំងអស់គឺគាត់អត់មានឆ្អឹងគ្រប់ទេគឺគាត់ខ្វះឆ្អឹងជំនីមួយប៉ុន្តែមនុស្សស្រីគឺគាត់មានគ្រប់លក្ខណៈទាំងអស់ឆ្អឹងរបស់គាត់នេះគឺជាផលតាំងមួយដែរអញ្ចឹងតាមរយៈព្រះគម្ពីរទាំងអស់ហ្នឹងហើយបានជាខ្ញុំហ៊ាននិយាយថាព្រះជាម្ចាស់ជាអ្នកបង្កើតខ្ញុំអញ្ចឹងឥឡូវយើងទៅមើលព្រះគម្ពីរខ្លះៗដែរអ
ងបានមួយរៀនឲ្យយើងគោរពស្រឡាញ់គាត់ដឹងគុណគាត់ហើយយើងទៅមើលបងប្អូនគ្នាខ្ញុំបាន screenshot ទុកហើយចូលទៅមើលបងប្អូនគ្នាអញ្ចឹងគេបានសេថាកុំច្រឡំថាអ្នកជាព្រះសួរមិនគោរពឪពុកម្ដាយបើមិនដឹងមកសួរសិនឬរៀនសិនកុំលឺគេនិយាយហើយនិយាយតតគ្នាអីព្រោះតែថាវាមិនមែនជាសេចក្តីពិតទេខាងក្រោមនេះជាសេចក្តីពិតដែលព្រះយេស៊ូវទ្រង់បានរៀននឹងឲ្យអនុវត្តបាទអញ្ចឹងដូចខ្ញុំអានដែរនៅកន្លែងទី1ហ្នឹងចូលគ្រប់ប្រតិបត្តិដល់ឪពុកម្ដាយដើម្បីឲ្យបានអាយុវែងនៅក្នុងស្រុកដែលព្រះយេហូវ៉ាជាព្រះនៃឯងទ្រង់ប្រទានឲ្យទី2ក្មេងរាល់គ្នាអើយចូលស្ដាប់បង្គាប់ឪពុកម្ដាយក្នុងគ្រប់ការទាំងអស់បើព្រះជាម្ចាស់សពព្រះតីយ៉ាងថាតែយ៉ាងដូច្នោះឯងត្រូវបណ្ដាសាឲ្យអ្នកណាដែលមិនអ្នកណាដែលមើងងាយដល់ឪពុកម្ដាយខ្លួននោះបណ្ដាជនទាំងឡាយត្រូវឆ្លើយឡើងថាអាមែនកូនអើយចូលរក្សាទុកនៅសេចក្ដីបណ្ដាំរបស់ឪពុកឯងចុះក៏កុំបោះបង់ចោលដំបូន្មានរបស់ម្ដាយឯងឯងឡើយនេះជាព្រះបន្ទូលដែលយើងខ្ញុំជឿហើយក៏បានបង្រៀនដល់ជីវិតរស់នៅរបស់ខ្ញុំរស់ថ្ងៃដែរអាមែនអញ្ចឹងបើសិនជាយើងអត់មានការគោរពកោតខ្លាចគាត់អត់មានសេចក្តីស្រឡាញ់គាត់ក៏យើងមិនអាចទៅដឹងគុណគាត់ក៏យើងមិនអាចទៅធ្វើល្អអីគាត់បានដែរអញ្ចឹងតើតើយើងជាកូនម្នាក់ដែលចេះស្ដាប់បង្គាប់តាមព្រះបន្ទូលរបស់ព្រះក៏ដូចជាយល់គាត់ជាស្គាល់ព្រះបន្ទូលរបស់ព្រះដែលទ្រង់ចង់ឲ្យទ្រង់តែងតែមានបន្ទូលមកកាន់កូនម្នាក់ម្នាក់ឲ្យពួកគាត់ចេះគោរពស្រឡាញ់ដល់ឪពុកម្ដាយរបស់ពួកគាត់ទើបពួកគាត់អាចធ្វើទាំងអស់នោះបាន